តោះបងប្អូនទៅដើរលេងទៀតដល់បងប្អូនថ្ងៃនេះមិនថ្ងៃនេះអីទេបងប្អូនអើយវីដេអូនេះតាំងបានថ្ងៃមុនថ្ងៃអាទិត្យណស្ងាត់ពេកបងប្អូនអើយលក់ដូរស្ងាត់ពេកល្ងាចឡើងនាំកូនចេញទៅវាលទៅលេងស្រុកយកខ្យល់អាកាសខ្លះមើលជិះរៀងឆ្ងាយដែរបងប្អូននេះផ្លូវចុះទៅនេះវាលមកហៅថាវាលវាលមែនថតឲ្យបងប្អូនមើលទៅណាក្លោអត់ស្គាល់វាលខែនេះខែគេច្រូតអស់ហើយបងប្អូនអើយហើយក៏គេព្រុសខ្លះគេព្រុសខ្លះដុសអ្នកខ្លះក៏ព្រុសទៅដុសខ្លះទៅអ្នកខ្លះក៏មិនទាន់ព្រុសទៅនេះបងប្អូនដល់ផ្លូវចុះទៅស្រែរបស់ខ្ញុំហើយពិបាកដែរណាបងប្អូនស្រែនៅជ្រៅក្នុងនោះយើងស្រែអត់នៅជាប់ខ្នល់ដល់ពេលអញ្ចឹងពិបាកជិះទៅនោះបើសិនជាខែភាសាវិញអំបិលមានបានចុះទៅកើតទេតតលុយទឹកទៅសើខ្លួនឯងដែរបងប្អូនខ្ញុំអាសាសើខ្លួនឯងអាសាថានាំកូនកាត់ត្រូវកាត់ត្រាំងទៅហើយនោះបាយមកកញ្ចប់ស្លមកកញ្ចប់មើលទៅនោះវាលគេមិននេះណាបងប្អូនមានទូលមានដើមត្នោតមានដើមស្វាយដើមដូងដើមអីរបស់គេណាវាលស្រែទេប៉ុន្តែក៏មានចំការមានអីគេដែរនោះបងប្អូនផ្លូវចុះទៅជ្រៀងឆ្ងាយដែរមើលកូនខ្ញុំរត់តាមពីក្រោយហើយមិនសូវជីមុំតំអីទេខ្ញុំបងប្អូនជិះម៉ូតូជិះពីវិចវេវវិចវេវអាផ្លូវប៉ុណ្ណេះហ្នឹងជិះចង់ធ្លាក់ច្រាំងប្រហែលដងតោះបងប្អូនណាខ្លះធ្លាប់ដូចខ្ញុំឲ្យតែតនេនេះតនេអត់បានទេនាំកូននាំចៅទៅញ៉ាំបាយនៅវាលបាយផ្ទះអត់សុកទេចឹងបានថាមនុស្សយើងប្លែកប្លែកធ្វើអីប្លែកប្លែកបងប្អូននៅផ្ទះអត់សុកនឹងចង់ញ៉ាំបាយវាលដល់ពេលញ៉ាំបាយវាលចង់ទៅញ៉ាំបាយផ្ទះវិញព្រោះក្តៅព្រោះខ្យល់នេះបានកូនឆៃថតឲ្យកុំអីហ្នឹងអត់មានវីដេអូផុសទៀតបងប្អូនអើយខ្ញុំខ្ជិលដែរណាយូរយូរទៅផុសវីដេអូយូរយូរទៅបាន300 400 view និយាយហ្នឹងកាលណាបានលុយចាយពី Facebook បងប្អូនលោក Facebook នៅលេង view តិចតិចយ៉ាងនេះតតវីដេអូណាល្អមើលខ្ញុំមានវីដេអូណាបងប្អូនតែប៉ុណ្ណេះល្អមើលរបស់ខ្ញុំហើយគេបកែរនឹកធ្វើវីដេអូគេបកែថតកាត់តយទៅក៏គេបានលុយច្រើនឯងនេះបងប្អូនអើយធ្វើឡើងរាប់ឆ្នាំហើយដឹងកាលណាបានលុយនេះបានលុយមិនបានលុយក៏ថតទុកមើលថ្ងៃក្រោយទៅបងប្អូនអើយយើងមានកូនទូចកូនតាចមានអីចឹងថតទៅទុកមើលថ្ងៃក្រោយទៀតពេលកូនធំឡើងមានវីដេអូមើលទៅគិតកំទៅខ្វល់ពេកនេះបងប្អូនតែវាលស្រែគឺខ្ញុំថតឲ្យបងប្អូនមើលដែរអ្នកខ្លះគ្មានវាលស្រែមើលទេណាគាត់នៅតែក្នុងក្រុងមានអីទៀតគាត់មានដែលមកវាលស្រែទេយូរយូរមកម្ដងហ្នឹងឯងដាក់វីដេអូស៊ីនឲ្យបងប្អូនមើលបន្តិចថតចិត្តនេះ ស្បាយអត់ ស្បាយដែរតើមិនដល់ចិត្តដល់នេះមើលវ៉ែវ៉ាន់គេណែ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 មានប្រហុកមានផ្អកមានកាពីហៀតា Let's go លោតាត់